បាទ ឥឡូវពុកម៉ែបងប្រុសបងស្រី លោកពូអ្នកមីង ចុះពី1ដល់3ទាំងអស់គ្នា ដើម្បីប្រឡែងកីឡាករទាំងពីរនេះទៅស្មើស្មើគ្នា បើត្រៀមរួច ជួរ1 2 3 អូយបងបងអើយបងបង ទេកញ្ញាបងប្អូនទៅដៃជសូដាមួយមក បាទ អរគុណច្រើន អរគុណច្រើន អូ លោកម្នាក់កីឡាករខ្ញុំពីសម្រាប់តែចេះបាច់ខ្ញុំតឲ្យទេ ជុំទី1ហ្នឹង តឲ្យទៀត ចា ឥឡូវសុំប្រគល់តែជុំទៀត ពុំជុំទៀតណា ចា រកបញ្ជុំទៀត កត់ជុំទៀត ខ្ញុំតឲ្យវិញ មើលតែកីឡាករអត់ណា ខ្ញុំក្នុងកត់ថ្មី scooter សុំជើ ចា មិន ចា ជើងខាង ចា ជើងមកទៀតទៀត បាទ ហេ ខ្លាំងខ្លាំងណាស់ ហើយគុណនេះឲ្យកញ្ញាបងមកប្រឡែងវិញ កុំឲ្យថាខ្ញុំប្រឡែងខូច ចា បើខូចមែនណាចា ហើយក្នុងពេលនេះដែរ ទស្សនិកជនអរគ្នាចាំជួយរងខ្ញុំពី1ដល់3ព្រមព្រមគ្នាផងដែរ ចាំមើលកី កី ឡា ឡា ករ ករកចឹង ចា ចាំកីឡាករមកយកទូឡាអាប់ scooter សអង់គ្លេសទស្សនិកជនតែចា ហាមថ្ងៃទេចា ឥឡូវទស្សនិកជនអរគ្នាបើត្រៀមឲ្យជួ កីឡាករគ្នា 1 2 3 អរគុណ ហើយ ចូលចាប់ បា បាន តាសុំសម្លេងទៅដៃជូបាទ សុំមុនដបង មក ចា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  តោះលឿនមក លឿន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  អូអូ scooter កាំង បាទ កាំង បាទ ប្រឡង បាទ ស្រីក្រាជួយមើលកញ្ញាមកលេងល្បិច ខ្ញុំមានលេងល្បិចមកពីណា ចោលបាទឯកាំងអត់អីទេ អ្នកនេះចាញ់ អ្នកអ្នកជួបអត់បញ្ហា តែមិនឃើញបានលើឃើញច្រើនចាញ់ទេសាយ ចា ចា នេះយើងរាប់អានគ្នាដូចបងប្អូនយើងចេះចាញ់គ្នាច្រើន ហ្នឹងហើយ ទោះបីកញ្ញាបងបងរំដោជួយឆ្នាំខ្មែរបងប្អូនយើងចាប់ការផ្នែកចង់មកដល់រូបគាត់ឲ្យទៀតហើយ ចា ខ្ញុំអរគុណគាត់ទៅហើយ អរគុណបងប្អូនទាំងអស់គ្នាចា ចេះ ចា ខ្ញុំទៅ អើយ អរគុណ អរគុណហើយ បាទ ហើយទៅដែរទៅសម្រាប់ពីនៅខាងក្រោយជាមួយគ្រូមហាបងប្អូនវិញដែរ បាទ ទៅណាណាណាស្វែងគ្នាទេជាមួយលោកស្រីត្រា អរគុណច្រើន បាទ។